ខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះរតនត្រ័យទាំង3គឺមានពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំសូមធ្វើការនមស្ការចំពោះប្រករណាម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលគ្រប់ត្រូលចុច Subscribe នៅ Page របស់ Channel របស់ខ្ញុំកណ្ណាអាត្មានេះគឺជាទេសភាពនៅខេត្តស្វាយរៀងគឺនៅវត្តនូអូអញ្ចឹងគឺនៅក្នុងវត្តនូគឺដែលស្ថិតនៅក្នុងស្រុកស្វាយទៀបខាងខេត្តស្វាយរៀងហើយក៏ឃើញនៅទេសភាពដ៏ល្អត្រចះត្រចង់គួរជាទីពេចពើរមើលមើលជាពួនពេកមានដើមឈើធំធំដូចបានឃើញស្រាប់ហើយអញ្ចឹងឃើញដើមឈើធំធំអភិរិយដើមឈើបានច្រើននៅក្នុងទីអារាមវត្តអញ្ចឹងធ្វើឲ្យអារាមរបស់យើងនឹងគឺមាននៅសោភ័ណភាពស្អាតមើលទៅទេសភាពក៏ឃើញថាស្អាតបើនិយាយទៅតាមវិទ្យាសាស្ត្រគឺថាដើមឈើមានអត្ថប្រយោជន៍ច្រើនចំពោះខ្យល់អុកស៊ីសែនខ្យល់អុកស៊ីសែនគឺដើមឈើជាអ្នកបញ្ចេញនៅខ្យល់អុកស៊ីសែនច្រើនអញ្ចឹងកាលណាបើសិនជាមានអុកស៊ីសែនច្រើនអញ្ចឹងហើយធ្វើឲ្យមនុស្សយើងរស់នៅតំបន់ហ្នឹងក៏វាពោពេញទៅដោយសុខភាពល្អហ្នឹងយើងដើមឈើហ្នឹងគឺមានអត្ថប្រយោជន៍ណាស់ហើយក្នុងវត្តនេះខ្ញុំប្រកាសរណាអាត្មភាពបានមកដល់នៅថ្ងៃនេះគឺឃើញថាជ្រះថ្លាគួរជាទីជ្រះថ្លាយ៉ាងពួនពេកក៏បានថតនៅคลิปវីដេអូនេះទុកគ្រាន់តែទស្សនាហ្នឹងទុកគ្រាន់ទស្សនាមួយទីធ្លាដែលមានរសោភ័ណភាពស្អាតត្រចះត្រចង់មកហើយនេះគឺដើមជ្រៃមួយដើមដែលធំអស់ច្រឡំដើមពោដើមពោមួយដើមយ៉ាងធំហើយនឹងជាក់នៅខាងក្រោមដើមពោនឹងជាក់ជុំជាក់ដោយភ្នំជុំនឹងថ្មហើយមានអាយុកាលរាប់រយឆ្នាំដែរហើយដើមពោសម្បីតែដើមឈើនឹងក៏ដោយមិនមែនតិចឆ្នាំទេហ្នឹងហើយមើលទេសភាពគួរអោយជ្រះថ្លាសប្បាយរីករាយមានទាំងទឹកស្រះទៀតតែមិនមែនជាស្រះមុនជាលិនទេពុទ្ធបរិស័ទស្រះនេះអាយុកាលយូរស្រះតាំងពីសម័យបរមបុរាណមកមកដើមឈើនៅក្នុងទីធ្លាវត្តស្អាតមែនទែនស្អាតមែនទែនហើយនេះគឺជាព្រះវិហារព្រះវិហារគឺព្រះវិហារនៅវត្តនូហ្នឹងហើយដែលដោយស្មារតីបានចម្រើនពរជម្រាបខាងដើមថានៅក្នុងស្រុកស្វាយទៀបខេត្តស្វាយរៀងនេះគឺព្រះវិហារស្អាតប្រចាំប្រចង់ព្រះសង្ឃនេះមានដើមកំណើតនៅទីនេះហើយខាងក្រោមនេះប្រៀបបីដូចជាកម្រាលព្រំអញ្ចឹងតែមិនមែនជាកម្រាលព្រំទេព្រះបុរស័កវាហាក់បីដូចជាអស្ចារ្យប៉ុនពេកដូចកម្រាលព្រំដែលគេរៀបពណ៌ខៀវអញ្ចឹងមើលនេះគឺមកទៅដូចស្អាតស្បែកទៅយើងអង្គុយក៏វាមិនប្រឡាក់ធ្វើឲ្យប្រឡាក់ជើងប្រឡាក់ដៃទេណាស្អាតនេះដើមឈើនៅខាងក្រោយ
ាងកើតវិហារក៏មាននៅខាងជើងវិហារក៏មាននៅកណ្ដុងវិហារក៏មានតាមឈើព្រៃឈើឃើញថាដូចនៅក្នុងព្រៃអាម៉ាហ្សូនញីនោមស្គាល់ព្រៃអាម៉ាហ្សូននេះឯគឺជាខាងកើតវិហារខាងកើតព្រះវិហារបងមើលទស្សនភាពខាងកើតព្រះវិហារល្អមើលយ៉ាងពន់ពេកគាត់ថាអានេះគឺជាការថតអញ្ចឹងបងនៅទស្សនភាពទស្សនភាពប្រសពកាលហើយចង់ខ្ញុំបកណាធម្មភាពចង់សំណពោទៅតាមគ្រប់បណ្ដាវត្តទាំងអស់នៅក្នុងព្រៃជានិចកម្ពុជាយើងទាំងអស់អភិរក្សព្រៃឈើដាំកូនឈើឲ្យបានច្រើនឃើញថាដល់ពេលមានដើមឈើច្រើនយើងអភិរក្សដើមឈើទុកច្រើនវាធ្វើឲ្យខ្យល់អុកស៊ីសែនហ្នឹងក៏វាមានច្រើនហើយធ្វើឲ្យសុខភាពរបស់យើងវាល្អត្រចះត្រចង់ដើមឈើនៅពេលថ្ងៃមានបញ្ចេញនៅអុកស៊ីសែនហើយនៅក្នុងកំឡុងពេលយប់វាតែងតែបញ្ចេញនៅឧស្ម័នកាបូនឌីអុកស៊ីតដែរអញ្ចឹងបានន័យថាពេលថ្ងៃវាស្រូបសំទុះពេលថ្ងៃវាបញ្ចេញនៅអុកស៊ីសែនហើយពេលយប់គឺវាត្រូវការចាប់យកនៅខ្យល់អុកស៊ីសែនវិញអញ្ចឹងអើយអញ្ចឹងវាល្អណាស់ដើម្បីសុខភាពយើងទាំងអស់គ្នាទីធ្លានៅក្នុងវត្តយ៉ាងណាដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់បានឃើញនិងបានតោតស្រាប់ហើយដើមឈើច្រើនតែធម្មមិនមែនជាអភិរក្សព្រៃឈើទេក៏ប៉ុន្តែថាអ្នកពេលដែលមកឃើញព្រៃឈើដ៏ស្រស់ត្រកងដ៏ស្រស់ស្រកាលដ៏ត្រជាក់ត្រជុំអញ្ចឹងមានអារម្មណ៍ថាចង់ថតទុកដើម្បីទស្សនាដើម្បីមើលនៅថ្ងៃក្រោយស្រះមួយទៀតព្រោះនៅខាងកើតវត្តហ្នឹងគឺមានស្រះពីរហើយស្រះនេះតើប្រែជីទេមិនមែនដូចស្រះមិញទេស្រះដែលញញោមបានឃើញអំបលមិញនេះគឺជាស្រះពីសម័យបរមបុរាណមកស្រះនេះណាហើយនេះទីធ្លានៅខាងជើងវត្តព្រោះនេះក៏ត្បូងវត្តនោះដើមឈើក៏ធំធំណាស់មើលឃើញថាត្រជាក់មែនទែនមានសត្វសម្លឹងមើលទៅដើមឈើសម្លឹងមើលទៅចុងឈើវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយសប្បាយរីករាយពីពួនពេកណាដើមនេះមិនមែនជាដើមអីណាស់ណាទេដើមឈើធម្មតាធម្មតាក៏ប៉ុន្តែថាវាធំធំមើលទៅណាធំធំហើយនៅក្នុងក្រុមដើមឈើនេះព្រះគ្រូចៅអន្តការក៏ដូចជាព្រះអនុគុណស្រុកបានរៀបចំដាក់បង់មួយអនុគុណស្រុកស្វាយទៀបស្វាយរៀងបង
ហើយខ្ញុំបកណាសមភាពឃើញទេសភាពស្អាតក៏សុំការអនុញ្ញាតថតទេសភាពដើម្បីអាប់ឡូតទៅក្នុង YouTube ដាមអូហ្វូឌីសឹមរបស់ខ្ញុំប្រកាសរណាសមភាពនឹងឯងនឹងចែកជូនដល់ប្រកាសរណាសម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទតោតនឹងបានទស្សនាគ្រប់គ្រប់គ្នានៅការអភិរក្សទុកនៅដើមឈើវាមានអត្ថប្រយោជន៍យ៉ាងម៉េចវាធ្វើឲ្យសង្គមយើងទាំងមូលនឹងវាល្អនឹងឯងដូចជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសប្ដងបានអភិរក្សបានការពារទុកមានមេព្រៃដើម្បីការពារសត្វព្រៃមានខាងអភិរក្សព្រៃឈើការពារព្រៃឈើជាដើមហ្នឹងគឺលោកគិតដល់អត្ថប្រយោជន៍នៃការដាំឈើហ្នឹងឯងនៃការដាំកូនឈើនៃដាំឈើហ្នឹងឯងតែមានអត្ថប្រយោជន៍ប៉ុណ្ណាហេខ្យល់បក់រវិចរវិចអញ្ចឹងគឺមានអារម្មណ៍ស្រស់ស្រាយណាស់ពុទ្ធបរិស័ទឃើញទេបើសិនជាពុទ្ធបរិស័ទបានមកផ្ទាល់តែម្ដងគឺថាវាល្អអត់ខ្ចោះតែម្ដងល្អអារម្មណ៍ស្រស់ស្រាយពុព្រាយញញឹមដាក់គ្នាធ្វើឲ្យអារម្មណ៍យើងកពរនីពំបានគេហៅថាមានចិត្តជាកុសលកើតឡើងមានចិត្តជ្រះថ្លាកើតឡើងហើយយ៉ាងណាមិញអាដាមឈើទាំងនេះសរុបមកវិញថាវាមានអត្ថប្រយោជន៍សម្រាប់មនុស្សសម្រាប់សត្វសម្រាប់មនុស្សយ៉ាងម៉េចសម្រាប់មនុស្សគឺដើម្បីមានខ្យល់អុកស៊ីសែនដកណាអញ្ចឹងបានន័យថាមនុស្សយើងត្រូវការខ្យល់អុកស៊ីសែនច្រើនហើយចំពោះសត្វក៏វាត្រូវការអុកស៊ីសែនដែរប៉ុន្តែវាត្រូវការជំរករបស់វាទៀតឧបមាដូចជាសត្វចាបសត្វចាបធ្វើសំបុកណានៅស្លឹកឈើនៅដើមឈើអញ្ចឹងហើយដល់ពេលប្រសិនបើទីនោះมันមានដើមឈើទីហោដូចជាធ្វើអាហ្វ្រិកគ្មានដើមឈើទេអញ្ចឹងវាអត់មានទឹកភ្លៀងធ្លាក់មកដែរកាលណាមានទឹកភ្លៀងតលតែប្រទេសនោះសម្បូរទៅដោយព្រៃឈើសម្បូរទៅដោយដើមឈើទើបបានវាមានទឹកភ្លៀងធ្លាក់អាហ្នឹងគឺនិយាយទៅតាមវិទ្យាសាស្ត្រឬវាពិតជាអញ្ចឹងមែនហើយអញ្ចឹងការថតទីធ្លាក៏ដូចជាព្រៃឈើអញ្ញោមប្រវត្តិសាស្ត្រកណាម្ចាស់ព្រះអង្គដើម្បីចោតដើម្បីមើលសូនសំមត់ថាបញ្ចប់តែប៉ុណ្ណេះចឹងសូមប្រគេនពរនិងចម្រើនពរដល់ពុទ្ធបរិស័ទឲ្យជួបតែនឹងអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3មនុស្សទេវតាព្រះនិព្វានកំបីគ្លៀងគ្លៀតទៅជាបកការៈតៃឡើយសូមអនុមោទនី